ដែលនិយាយអំពីអង្គអំពើអមរសរតិទៀតដែលមានតម្លៃប្រហាក់ប្រហែលនោះតើតោងទៅបញ្ហាផ្លូវច្បាប់យើងឃើញថាការរៀបការដោយបង្ខំនេះមិនមានចែងនៅក្នុងច្បាប់ជាតិទេដូច្នេះវាមិនមែនជាអក្រិតកម្មមួយនៅក្នុងសម័យនៃអង្គហេតុកើតឡើងនៅកាលពីឆ្នាំ1961នោះបាទនៅកម្ពុជា រហូតមកដល់ឆ្នាំ2005ទើបមានច្បាប់មួយតាក់ទងទៅនឹងពីគឺទីមួយគឺតាក់ទងទៅនឹងអាពាហ៍ពិពាហ៍ដោយសំទោសតាក់ទងទៅនឹងអំពើហិង្សាដោយការរំលោភបំពានក្នុងលក្ខណៈជាប្តីប្រពន្ធហើយដែលយើងឃើញ ការដាក់បន្ទុកការបង្ហាញភស្តុតាងរបស់ពរិយាញាគឺពាក់ព័ន្ធតែទៅលើបញ្ហាហិង្សាការរំលោភបំពានផ្លូវភេទដែលជាលក្ខណៈបុគ្គលមិនមែនជាលក្ខណៈជាប្រព័ន្ធដែលស្ថិតនៅក្នុងកម្រិតមួយឲ្យលោកខៀវសំផនទទួលខុសត្រូវទេ ខ្ញុំសូមលើកជូនដោយសង្ខេបអំពីការអះអាងរបស់សាភរិយាញារងជាតិកាលពីថ្ងៃទី 19ខែមិថុនាមុននេះនៅម៉ោង 3:10 ខ្ញុំសូមដកស្រង់លោកខៀវសំផនបានយោងសំអាងផុសតាងបន្ថែមទៀតដោយអះអាងថាអាពាហ៍ពិពាហ៍តាមប្រពៃណីកម្ពុជាជាចម្បងមិនផ្អែកលើការស្រឡាញ់គ្នានោះទេក្នុងការបង្កើតអំណះអំណាងនេះមេធាវីការពារក្តីជាមូលដ្ឋានភ័ន្តច្រឡំអំ ពើអក្រិតកម្មនៃអាពាហ៍ពិពាហ៍ដោយបង្ខំវាមិនមែនអវត្តមានការស្រឡាញ់នោះធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំជាបទអក្រិតនោះទេហើយការចូលរួមរបស់ឪពុកម្ដាយរបស់គេក្នុងដំណើរការជ្រើសរើសដៃគូធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំនោះជាបទអក្រិតនោះក៏ទេដែរប៉ុន្តែអ្វីដែល ជាធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំជាបទអក្រិតនោះគឺនៅពេលដែលរដ្ឋដើរតួក្នុងការជ្រើសរើសគ្រួសារបាទអញ្ចឹងទីមួយគឺជ្រើសរើសគ្រួសារទីពីរសំទោសមិនមានទីពីរទេនឹងបង្ខំទៅលើមនុស្សឲ្យយកដៃគូដាក់ទណ្ឌកម្មពួកគេយ៉ាងធ្ងន់ធ្ងរ ប្រសិនបើពួកគេបដិសេធជំរឿនោះនឹងបង្ខំបុគ្គលនានាឲ្យរួមសង្វាស់ក្នុងអាពាហ៍ពិពាហ៍បែបនោះដោយមិនមានការយល់ព្រមពីពួកគេដែលជាលទ្ធផលនាំឲ្យមាននៅជាសនកម្មផ្លូវចិត្តនិងផ្លូវកាយធ្ងន់ធ្ងរនិងទុកវេទនាដ៏ជន់រងគ្រោះសូមចាប់ការដកស្រង់ក្នុងចំណុចនេះខ្ញុំចង់បញ្យលអំពីធាតសំខាន់ដែលយើងមើលឃើញក្នុងការអះអាងរបស់ សាភរិយាទី1គឺការជ្រើសរើសដៃគូគ្រួសារទី2ការបង្ខំលើមនុស្សឲ្យយកដៃគូទី3ដាក់ទណ្ឌកម្មពួកគេយ៉ាងធ្ងន់ធ្ងរប្រសិនបើពួកគេបដិសេធជម្រើសនិងទី4បង្ខំបុគ្គលនានាឲ្យរួមសង្វាស់ក្នុងអាពាហ៍ពិពាហ៍បាទនេះជាចំណុចដែលខ្ញុំសង្ខេប នៅក្នុងអត្តបទរបស់សាភរិយាការអះអាងរបស់សាភរិយាប៉ុន្តែចំណុចសំខាន់នោះសួរថាតើមានគោលការណ៍ជាលក្ខណៈនយោបាយអាចឲ្យលោកខៀវសំផនទទួលខុសត្រូវទៅលើផ្នែកទាំង4ចំណុចសំខាន់ៗនេះដែរឬទេខ្ញុំបាទនឹង ធ្វើការវិវេកញែកទៅលើចំណុចនេះលម្អិតបន្ថែមទៀត
Hai đôi xa về về lia này hai chân nhưng sông ạ thầm này sân chọc. Bà, ốc quân, lần đưa ra về xâm ra, thằng này trọng hơi, anh bạp ca xâm ra, chạp về đi tới hốt đo mong mùi cả lạc. Rồi xí lắc xong mà chơi nhiều vinh tầm bầy mà tổ cái tầm ra ca, xâm ra ca, xong bị kỳ chế điệp. Hay bà có bói, anh đồ rẽ một tiếng không kháng, nóm luôn lục. Khiêu dòng phong tổ lập tự cản bà tốt rung trăm kháng kháng xa xâm ra ca ni. Nên bà có bói nóm luôn có tổ lập cho rùm xâm ra ca, nó không bà tốt xâm ra ca ni vinh như thế này. Bạn muốn mong mùi còn lạc, xâm ra cho. Xung chơi anh trọng chưa?